ជាបឋមសូមគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូនព្រមទាំងប្រិយមិត្តនិងបងប្អូនដែលជាសិស្សានុសិស្សដែលកំពុងតែទស្សនាវីដេអូរបស់លោកគ្រូជាទីគោរពនិងរាប់អានថ្ងៃនេះគឺយើងជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងវីដេអូដែលនិយាយឬក៏ធ្វើបទបង្ហាញអំពីការសរសេរភាគរយជាប្រភាសបាទកាលពីលើកមុនគឺយើងបានចេញវីដេអូមួយរួចទៅហើយគឺនិយាយអំពីរបៀបនៃការបដូរពីប្រភាគទៅជាភាគរយឬក៏ការសរសេរពីភាគរយមកជាប្រភាគក៏ប៉ុន្តែនៅក្នុងវីដេអូនោះគឺមានចម្ងល់មួយដែលជាប្រិយមិត្តបាទឬក៏បងប្អូនជាសិស្សសានុសិស្សក៏មិនដឹងដែរគឺបងប្អូនមានចម្ងល់ទៅលើរបៀបសរសេរភាគរយជាប្រភាគវិញបាទអញ្ចឹងលោកគ្រូសង្ឃឹមថាប្រហែលជាប្រិយមិត្តឬក៏បងប្អូនដែលខមមិនខាងក្រោមវីដេអូនេះគឺបងប្អូនច្បាស់ជាយល់អំពីរបៀបសរសេរពីប្រភាគទៅជាភាគរយហើយអញ្ចឹងមនុស្សបងប្អូននៅមានចម្ងល់តាក់ទងទៅនឹងការសរសេរពីភាគរយមកជាប្រភាគវិញបាទអញ្ចឹងយើងមើលខមមិនទាំងអស់គ្នាបាទខមមិនដែលគាត់បានសួរមកខ្ញុំបាទឈ្មោះថាជូឡាអណ្ណាបាទមិនដឹងថាគាត់ទៅបង្កើត account សម្រាប់ទៅសួរក៏មិនដឹងដែរយើងមិនខ្វល់ទេគាត់ថាគាត់បានសួរដាក់ថាខ្ញុំមិនយល់ត្រង់សរសេរភាគរយជាប្រភាគហើយលោកគ្រូក៏បានឆ្លើយតបដែរនៅក្នុងខាងក្រោមនោះគឺលោកគ្រូដាក់ថាមិនអីទេចាំពេលព្រឹកនេះលោកគ្រូនឹងធ្វើវីដេអូបង្ហាញពីការបដូរពីប្រភាគមកជាភាគរយម្ដងទៀតអរគុណដែលបានទស្សនាអញ្ចឹងសរសេរពីប្រភាគមកជាភាគរយនឹងត្រឡប់ពីភាគរយមកជាប្រភាគវិញមកគឺសរសេរទាំងអស់ហ្នឹងណាបើនេះតែយើងទៅយើងចេះទៅចេះមកវិញបានដូចគ្នាណាបាទឥឡូវយើងមើលទាំងអស់គ្នាបាទអញ្ចឹងជាកិច្ចចាប់ផ្ដើមដើម្បីសរសេរពីភាគរយទៅជាប្រភាគគឺអ្វីដែលលោកគ្រូសង្ឃឹមទុកគឺការយល់អំពីនិយមន័យពាក្យថាភាគរយជាអ្វីហើយប្រភាគជាអ្វីតើភាគរយនឹងបានមកពីណាហើយប្រភាគនឹងគេទៅសេរយ៉ាងដូចម្ដេចបាទគឺបងប្អូនយល់នៅចំណុចនេះគឺបងប្អូននឹងអាចសរសេរបានយ៉ាងរលូនបាទទី1គឺយើងសិក្សាទៅលើនិយមន័យភាគថាភាគរយជាមុនសិនបាទភាគរយគឺជាផលធៀបនៃមួយចំនួនដែលធៀបនឹង100បាទនេះថាសរសេរនេះមួយចំនួនទៅដែលធៀបនឹង100ណាឧទាហរណ៍ដូចជា 5% បាទ 68% 120% បាទអញ្ចឹងជាឧទាហរណ៍ 5% មានន័យថាយក5ទៅធៀបនឹង100បាទសញ្ញានេះគឺជានិមិត្តសញ្ញាភាគរយដែលសង្ឃឹមថាយើងនឹងយល់ហើយនិមិត្តសញ្ញានេះគឺស្មើនឹងភាគបែង100បាទមួយទៀតគឺនិយមន័យភាគថាប្រភាគតើប្រភាគជាអ្វីអញ្ចឹងប្រភាគគឺជាចំនួនដែលមានភាគយកនិងភាគបែងមកខុសបច្ចេកទេសបន្តិចកន្លែងនេះបាទគឺមានភាគយកបាទមិនភាគរយទេគឺមានភាគយកនិងភាគបែងបាទគឺមានភាគយកនិងភាគបែង1ភាគយកគឺជាចំណែកដែលខាងយកបាទភាគយកមានន័យថាគឺជាចំណែកដែលគេយកចំណែកឯភាគបែងគឺជាចំណែកសរុបដែលគេបានបែងតើអ្វីទៅចំណែកខាងយកហើយអ្វីទៅជាចំណុចនៅខាងចំណែកនៅខាងបែងបាទយើងមើលឧទាហរណ៍ដូចជា3/5អញ្ចឹងមានថាអ្វីដែលគេបែងគឺគេបែងចេញជា5ចំណែកបាទបែងចេញជា5ចំណែកហើយអ្វីដែលគេយកគឺគេយក3ចំណែកបាទអញ្ចឹង3នេះយើងហៅថាជាភាគយកហើយ5នេះយើងហៅថាជាភាគបែងពេលដែលយើងទៅសេដាក់ថា3/5បែបនេះគេឲ្យឈ្មោះថាជាប្រភាគបាទនេះហើយគឺជាប្រភាគណាបាទអញ្ចឹងយើងមើលចាប់ផ្ដើមចូលទៅសិក្សាឧទាហរណ៍នៃការសរសេរភាគរយជាប្រភាគឧទាហរណ៍សរសេរភាគរយជាប្រភាគនៃចំនួនខាងក្រោមនេះបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំលើកយកមកចំនួន4ដើម្បីធ្វើការផ្លាស់ប្ដូរបាទកខគខបដូរពីភាគរយទៅជាប្រភាគក 5% បាទបាននេះសរសេរ 5% នេះទៅជាប្រភាគវិញ28% 76% 120% បាទតាមរយៈ4នេះលោកគ្រូសង្ឃឹមថាបងប្អូនដែលអត់ទាន់យល់ច្បាស់អំពីការសរសេរពីភាគរយទៅជាប្រភាគសង្ឃឹមថានឹងយល់កាន់តែច្បាស់ហើយលើសពីនឹងទៅទៀតបងប្អូនអាចអនុវត្តឧទាហរណ៍លេខ
ងាយងាយហើយឈានទៅលំបាកទៅពងធ្វើការផ្លាស់ប្ដូរទៅហើយបើនៅតែមានចម្ងល់ទៀតសូមប្អូនខមមិននៅខាងក្រោមវីដេអូមកលោកគ្រូនឹងធ្វើបង្ហាញអំពីចម្ងល់ទៀតមកតើឆ្ងល់កន្លែងណាទៀត បាទយើងមើលដំណាក់ការទី1យើងចង់បដូរពី5%ទៅជា10%អញ្ចឹងយើងទៅ5%បាទ5នេះមិតសញ្ញា%យើងដាក់ស្មើយើងបដូរពីនិមិត្តសញ្ញាទៅ ជាក់ស្ដែងដូចជាប្រភេទ5%នេះគឺយើងអាចស្រួលចោលនឹង5បានអញ្ចឹងមានន័យថាយើងយកភាគយកទៅចែកចោលនឹង5ទៅយើងបាន1ហើយយកភាគបែង100ទៅចែកនឹង5ទៅបាន20អញ្ចឹងសរុបសេចក្តីមក5%ស្មើនឹង1%បាទនេះហើយគឺជាការសរសេរពី%ទៅជាប្រភេទបាទបងប្អូនមើលតាមអ្នកឧទាហរណ៍បាទបងប្អូនស្ដាប់នៅអ្វីដែលគ្រូនិយាយ ហើយបើសិនមានការខុសឆ្គងយើងលុបចោលទៅអ្វីដែលចំណុចខុសយើងយកទៅចំណុចល្អល្អមកបាទយើងកុំទៅខ្វល់នឹងអាចំណុចបន្តិចបន្តួចដែលនិយាយទៅខុសបាទអញ្ចឹងយើងយកអ្វីដែលយើងគិតថាអាចទទួលយកបានយើងយកហើយមានចម្ងល់យើងសួរទៀតបាទ20%អញ្ចឹងយើងទៅស៊ីទៅជាប្រភេទគឺស្មើ20%%មកតែប៉ុណ្្នឹងចេញជាប្រភេទបាទហើយបើយើងនឹករមិនឃើញទៅទៀតស្រួលមិនកើតទុកចោលប៉ុណ្្នឹងក៏បាន គេបាន2បន្ទុកអញ្ចឹងយើងនឹងសល់1បន្ទុកកន្លះអញ្ចឹងទៅឬសល់យើងអត់បានសម្រួលប្រភេទហ្នឹងហើយជាក់ស្ដែងទៀតបើសិនជាប្រធានលំហាត់ហ្នឹងគេដាក់ថាតម្រូវឲ្យសម្រួលទៀតគឺដាច់ខាតត្រូវតែសម្រួលណាបាទនៅក្នុងវិភាគនេះ20 8%នេះគឺយើងអាចសម្រួលចោលនឹងបួននេះអញ្ចឹងយើងយក20 8បាទភាគយើងហ្នឹងចែកនឹង4ហ្នឹងយើងបានបំពេញហើយយើងយក100ចែក4ហ្នឹងយើងបាន 23 បាទអញ្ចឹងដូចនេះ20 8%គឺស្មើនឹង7%បាទដែលជាប្រភាគអើយបាទចូលទៅចំណុចគោបាទប្រធាននេះនៅខាងលើដដែលបាទ76%អញ្ចឹងយើងទៅសេមកបាន76%បាទយើងសម្រួលចោលនឹង4ដូចគ្នាបាទជាក់ស្ដែងគឺយើងយកភាគយើងនឹងភាគបាយនឹងយើងទៅរកតួចែករួមធំផុតរបស់ភាគយើងភាគបាយទៅ បើសិនទៅចែករួម thompot របស់7 6នឹង106នឹងស្មើ4អញ្ចឹងមានន័យថាយើងយកភាគយកចែកនឹង4ភាគបែងចែក4នឹងទៅចំនួននឹងគឺជាចំនួនដែលធំបំផុតហើយចែកទៅអស់ទាំងប៉ុណ្ណឹងមិនអាចយកទៅចែកចំនួនណាផ្សេងជាងទៀតបានទេណាអញ្ចឹងចិត្ត 6ចែក4បាន 10% 100 ចែក4បាន 23% បាទដូចនេះ 76% គឺស្មើនឹង 9% 20% យើងទៅសេមកដាក់120%បាទអញ្ចឹងនៅក្នុងប្រភេទនេះយើងមើលដំណាក់ការទី1យើងចែកចោលជាមួយនឹង10ទៅមកយើងនឹករួមឃើញយើងចែកជាមួយ10ទៅសារវាមានលេខសូន្យនៅខាងចុងដូចគ្នាយើងចែកជាមួយ10វានៅសល់12ភាគ10អញ្ចឹងទៅបន្ទាប់ពីសល់12ភាគ10យើងអាចសម្រួលចោលនឹង2ទៀតអញ្ចឹងសម្រួលចោល2ទៀតទៅវានៅសល់ 6%ឬក៏យើងនឹកថามันนั่งจะสมรูลจอลมันយើងអាចរកตัวใจรวมทมพดរបស់120ជាមួយនឹង100អញ្ចឹងពេលយើងរកភាគបាយរួមทมพดរបស់វាទៅយើងឃើញថាភាគបាយរួមทมพดរបស់វាគឺ20 20អញ្ចឹងមក20គឺយើងយក120មកចែកនឹង20តែម្ដងមែនអញ្ចឹង120ចែក20បាន 6 ហើយ100ចែក20បាន 5 ចឹង មកដល់កន្លែងនេះយើងគិតថាប្រភេទនេះគឺជាប្រភេទដែលធំជាងឯកតាដែលមានភាគយកធំជាងប៉ុន្តែដោយសារយើងមើលមកវិញមកក្នុងវីដេអូនេះគឺយើងអត់ធ្វើការបដូរពីប្រភេទដែលមានភាគយកធំជាងភាគបែងទៅជាចំនួនចម្រុះឲ្យនឹងទៀតទេដោយសារតែយើងអ្វីយើងចង់បង្ហាញគឺគ្រាន់តែការបដូរពី%ហ្នឹងមកជាប្រភេទបាទយើងគួរតែសរសេរទៅប៉ុន្តែអត់ជាស្រ័យនៅក្នុងវីដេអូមួយនេះគឺលោកគ្រូចង់បង្ហាញតែពីរបៀបនៃការសរសេរពី%មកជាប្រភេទឲ្យច្បាស់បាទដ
บาดตามยาการเฟอร์บอดบางฮันยังน้องวิทโอมูนี่อัมพีรบีบโซเซพีโรจิบพีนี่หลักรู้สังคมอย่างมุดมอมแท้บาดโอนโอนในเจสซาซานุเซบาดรือก็เปรย์มัดปกไม้บองโอนแอคหนึ่งโยจุดจีบบ้าจึงมุนให้บัสันเจอการตัวสนาแต่หายเป็นคำหอบคอชโกงอย่างงี้หรือก็ในแต่เหมือนโยจุดบ้าหรือก็ในแต่เมียนเหมือนเตลสังไซนุบาดสมโลกปกเนี่ยมันได้หรือก็ปริมัดหนึ่งโอนโอนในเชื่อซาซานซ่าโอนให้ทวีการคอมมันในขังกรอมวิดโอลบอลกรูนู้ลกรูนั่งทวีการฉลายต่อไปตามเปิลวิลลี่หรือก็ตามการกำหนดในลกรูอาฉลายแบนบาดบานกูเยี่ยจังเลยซาเปคลาคือกูรู้ได้บาดบางเมื่อทีให้ลกรูสมจะเรียบซาจะทำไมมาลองเตี้ยถ้าลกรูนั่งอัพโหลดเชียงรอทั้งไงในเปิลงี้มองประหารเจ็บประมปีไปหลังเงี้ยกิลกรุณอัพโหลดวิดีโอมังไงมุ้ยจีเรียงรอทั้งไงบาดหายเวสันเปไปเลยตุ่มเนยอาจมีนมังไงปีมาบรรทายเจ็บเตียงตัวก็คือมุ้ยทั้งไงบานมุ้ยบานเปหลังเงี้ยแต่ลองบาดออกกุญจานสำหรับการตัวสนะให้คอมพลีทช่วยจอยสับสไครน์นำไปถูกการคอมเทรนนั่งกอดดูเจ็บตัวบานวิดีโอทำไมมุนเกบาดออกกุญส้มจุ่มเรียบเรีย